ណែលូកម្ដាយស្ដាំគប់កែងស្ដាំទាត់ស្ដាំលូកស្ដាំមកទៀតទាត់ស្ដាំពីសម្បត្តិឆក់អាឆ្វេងលូកអាស្ដាំចូលកដាភក្ត្រាណែសងវិញបានម្ដាយពីរដៃដែរមិនថាមិនចូលសោះទេលូកអាឆ្វេងថែមអាស្ដាំអាអាទាត់មកជើងកន្លែងនេះឆ្អល់ចង់ដង្ហើមចំពូផងណែមកជើងនេះលមូលលមូលខ្ចោកតែម្ដងអាទៅទៀតទៅទៀតទាត់មកជើងទៀតកន្លែងនេះ បាទ បាទ មានឯណាចង់បបួលគ្នាដូរដៃគេមានដូរដៃជាមួយឯណា បាទ បាទ ចាប់សពគ្រប់តែម្ដងដល់ប៉ុណ្នេះ រំ បាទ ទះ ដានណាចម្បាំងគុនខ្មែរគឺអន្តរជាតិទី7ទឹកទី1 round 1 ទឹកទី1 round 1ឈីឆាវឬក៏ពេជ្រសម្បត្តិទាត់មកជើងពេជ្រសម្បត្តិទាត់ជើងក្រោមពីឈីឆាវទាត់មកជើងពេជ្រសម្បត្តិធាក់ចេញណែទាត់មកជើងពីសម្បត្តិទាត់មកជើងពីសម្បត្តិធាក់ចេញអោះកែងពីសម្បត្តិអីយោយ៉ាងម៉េចឲ្យឈីឆាវអត់ស្គាល់សម្បត្តិទេទាត់មកជើងពីឈីឆាវទាត់មកជើងពីសម្បត្តិអោះ ទាត់មកជើងម៉ាត់បដៃពីសម្បត្តិទាត់មកជើងទៀតទឹកណាប់ដៃទាត់ស្ដាំពីសម្បត្តិលោកឲ្យឆ្វេងពីសម្បត្តិទាត់មកជើងពីសម្បត្តិអោះបបីម្ដាយពីសម្បត្តិអត់បញ្ហាទាត់មកជើងពីជីឆៅទាត់មកជើងពីសម្បត្តិចាប់ជើងទាត់មកជើងសងមកវិញ លោកម្ដាយពីជីឆៅម៉ាត់ម្ដាយពីសម្បត្តិណេះចូលដៃរកជីឆៅហ៎ទាត់មកជើងបីម្ដាយទៀតពីសម្បត្តិលោកម្ដាយពីជីឆៅឆ្វេងស្ដាំពីពេជ្រសម្បត្តិលោកឲ្យឆ្វេងពីជីឆៅទាត់មកជើងពីសម្បត្តិអូ One 2 3 បាទ 4 5 6 ទាត់ឡើងក្រហមស្មើអើយ 8ប្រគល់បន្ត បាទប្រកួតបន្តទាត់មកជើងទៀតពីសម្បត្តិណែសម្បត្តិអត់វាយដៃទេទាត់យកទាត់យកតែម្ដងអូ 1 អត់ដូរដៃទេអត់ដូរដៃទេ 4 5 បាទ Six ទាត់សុទ្ធតែម្ដង 7 8 9 10 ចប់សពគ្រប់បាត់ទៅហើយបាទអត់ដូរដៃទេបាទសម្បត្តិមកលើកនេះប្លែកមែនទែន បាទណែលូកម្ដាយស្ដាំគប់កែងស្ដាំទាត់ស្ដាំលូកស្ដាំមកទៀតទាត់ស្ដាំពីសម្បត្តិឆក់អាឆ្វេងលូកអាស្ដាំចូលកដាភក្ត្រាណែសងវិញបានម្ដាយពីរដៃដែរមិនថាមិនចូលសោះទេលូកអាឆ្វេងថែមអាស្ដាំអាអាទាត់មកជើងកន្លែងនេះឆ្អល់ចង់ដង្ហើមចំពូផងណែមកជើងនេះលមូលលមូលខ្ចោកតែម្ដងអាទៅទៀតទៅទៀតទាត់មកជើងទៀតកន្លែងនេះ បាទ បាទ មានឯណាចង់បបួលគ្នាដូរដៃគេមានដូរដៃជាមួយឯណា បាទ បាទ ចាប់សពគ្រប់តែម្ដងដល់ប៉ុណ្នេះ រំទះ បង្គោលក្រហមពេជ្រសម្បត្តិឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវលោកអញ្ញាកដាបញ្ឈប់ឲ្យប្រគល់នៅក្នុងទឹកទី1